អ្នកនរគ្នាឃើញវីដេអូនេះហើយអ្នកនរគ្នាអាចបញ្ចេញអារម្មណ៍មើលថាមានអារម្មណ៍មិនដែរបើសម្រាប់ខ្ញុំគឺខ្ញុំពិតជាមិនអាចទទួលយកបានទេដែលទង្វើដែលគាត់ថាយកកេរខ្មាស់របស់មនុស្សស្រីមកលេងសើចបង្ហាញជាសាធារណៈទោះបីជារបងជ័រឬក៏វាយ៉ាងម៉េចប៉ុន្តែបង្ហាញពីរបស់មនុស្សស្រីដែលជានារីដែលជាមេដាពិភពលោកហើយគាត់មកធ្វើបែបនេះខ្ញុំពិតជាមិនអាចទទួលយកបានទេដោយសារខ្ញុំក៏មានម្ដាយមានយាយមានប្អូនមានកូនហើយអ្នកដទៃទៀតក៏គាត់មានដូចគ្នាអញ្ចឹងរឿងដែលយើងធ្វើទង្វើបែបនេះខ្ញុំពិតជាពិបាកទទួលយកមែនទែនខ្ញុំទទួលស្គាល់ពីស្នាដៃរបស់គាត់ព្រោះពូរៀងគឺគាត់ជាមនុស្សម្នាក់ដែលគាត់មានការច្នៃប្រឌិតមានការ design អីគឺគាត់អាចថាគាត់ជាបណ្ឌិតហើយដែលក្នុងការកែច្នៃអ្វីៗដែលគឺថាសម្លៀកបំពាក់ដូចជាអីហ្នឹងគឺគាត់ល្អខ្ញុំទទួលស្គាល់ស្នាដៃរបស់គាត់ប៉ុន្តែទង្វើរបស់គាត់ពេលខ្លះទៅរៀងលឹះបន្តិចដែរអ្នកនរគ្នាទង្វើរៀងលឹះយ៉ាងម៉េចរៀងលឹះគឺត្រង់ថាគាត់តែងតែធ្វើអីរៀងដូចថាបង្ហាញកេរខ្មាស់ឬក៏ធ្វើអីបែបធ្វើឲ្យអត់អោនដល់ផ្លូវភេទអីចឹងវាមើលទៅពិតជាអាក្រក់មែនតើអាពីមុនយើងខ្ញុំខ្ជិលលើកមកនិយាយសារហ្នឹងវាកន្លងផុតទៅហើយប៉ុន្តែលើកនេះវាដូចជារៀងលឹះខ្លាំងមែនតើដែលគាត់យកកេរខ្មាស់របស់មនុស្សស្រីកន្លែងនេះមនុស្សស្រីយកមកលេងសើចខ្ញុំដឹងថាគាត់គឺជាភេទទី3ដែលគាត់ថាគាត់ឆ្លាញ់ភេទទី3អីចឹងណាប៉ុន្តែនេះគឺជាសិទ្ធិរបស់គាត់គឺគាត់ធ្វើអាហ្នឹងយើងអត់ប្រកាន់ទេគឺគាត់ធ្វើគឺយើងគ្រប់ត្រប៉ុន្តែទង្វើដែលគាត់យកអាកេរខ្មាស់របស់មនុស្សស្រីមកពាក់លេងមកបង្ហាញនៅកន្លែងបាញ់ទឹកពេលចូលឆ្នាំនេះអត់អាចទទួលយកបានទេគាត់ធ្វើអញ្ចឹងធ្វើឲ្យមនុស្សស្រីដទៃទៀតគឺគាត់ពិតជាខ្មាស់អៀនពិតជាគឺថាអ្នកខ្លះគឺគាត់ពិបាកទទួលយកណាទង្វើបែបនេះហើយហេតុអីគាត់មកធ្វើអញ្ចឹងនេះជាការច្នៃមួយរបស់គាត់ឬក៏យ៉ាងម៉េចការច្នៃមួយបែបនេះខ្ញុំគិតថាវាមិនមែនជារឿងមួយដែលត្រូវលើកតម្កើងឬក៏អាចថាជាគំនិតដែលគេឲ្យតម្លៃទេវាខ្ញុំគិតថាគ្មាននរណាឲ្យតម្លៃគំនិតបែបនេះទេខ្ញុំគិតថាពិភពលោកក៏គេមិនឲ្យតម្លៃដែរយើងយកកេរខ្មាស់របស់មនុស្សស្រីមកលេងសើចបែបនេះវាជារឿងមួយអាក្រក់មើលមែនតើហើយខ្ញុំសង្ឃឹមថាគាត់ក៏វ័យច្រើនហើយគាត់ក៏ជាបណ្ឌិតផ្នែកអ្នកច្នៃមកដែរអញ្ចឹងសង្ឃឹមថាមុននឹងច្នៃអ្វីមួយគឺគាត់ឆ្លងកាត់ការតេស្តពិចារណាបានដិតដល់ឬក៏ថាសិលធម៌អីបានដិតដល់ហើយខ្ញុំជឿជាក់ថាគាត់គឺមានគំនិតច្នៃប្រឌិតច្រើនមែនទែនធ្វើឲ្យដែលល្អជាងហ្នឹងមិនមែនធ្វើប៉ុណ្ណឹងហើយថាជាស្ទាយដែលល្អទេគឺគាត់អាចធ្វើអ្វីល្អជាងទៀតអញ្ចឹងកុំចាំបាច់ធ្វើអារឿងចឹងអីបើទោះបីជាគាត់ស្រឡាញ់រៀងជាមនុស្សស្រីក៏ដោយប៉ុន្តែគាត់អានេះវាលើសហើយបើគាត់ធ្វើចឹងគាត់ពាក់នៅក្នុងទៅក៏គាត់ថាក៏គ្មានអ្នកគេប្រកាន់អីគាត់ដែរប៉ុន្តែនេះលេងបង្ហាញសោកស្ដាយឲ្យអ្នកលេងទឹកទៅលេងចឹងទៀតហើយអ្នកលេងទឹកហ្នឹងទៀតសោតទៅលេងចឹងទៀតខ្ញុំអត់យល់ហើយមានទាំងប្រុសមានទាំងស្រីហើយមានស្រីទៅលេងចឹងដែរហើយយើងអត់មើលឃើញថាអាហ្នឹងវាមិនទេហើយខ្ញុំអត់យល់សង្គមយើងឥឡូវមិនទៅជាអញ្ចឹងខ្ញុំអត់យល់ទេនេះ